បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញសង្គមបាយយូទូបទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំមានព័ត៌មានបាទថ្មីៗមកជម្រាបជូនដែលមានចំណងជើងថាអត់ស្ដាយលុយទេឲ្យតែក្រុមជម្រើសជាតិកម្ពុជាសុទ្ធចូលមួយក្របនឹងទទួលបានទឹកប្រាក់ពីអ្នកស្រីទីដាណារហូតដល់ទៅដោយតែប្រិមត្តទូទាំងប្រទេសបានជ្រាបហើយ ថាកាលពីថ្ងៃទី10ខែតុលាឆ្នាំ2026ត្រូវនឹងថ្ងៃដែលក្រុមជម្រើសជាតិបាល់ទាត់កម្ពុជាបានប្រកួតជាមួយនឹងក្រុមបាល់ទាត់ជម្រើសជាតិអឺហ្គាំក្នុងនោះអ្នកស្រីទីដាណាបានបង្ហោះសំណេរបែបនេះថាប្រភពណាខ្មែរយើងឈ្នះហើយសប្បាយចិត្តណាស់បងប្អូនដេកលក់ស្រួលហើយជប់នេះសង្ឃឹមថាក្រុមបាល់ទាត់យើងឈ្នះ ទាំងពីរលើកស៊ូស៊ូយើងសុទ្ធបញ្ចូលមួយគ្រាប់5000ថែមទៀតអញ្ចឹងសរុប15000ក្នុងនោះ10000ឧបត្ថម្ភជូនសហព័ន្ធនិង5000ជូនក្រុមកីឡាករនាងខ្ញុំនឹងប្រកល់ជូននៅពេលក្រុមជម្រើសជាតិចាប់ភារកិច្ចវិលមកវិញ យ៉ាងណាមិញនៅថ្ងៃទី12ខែតុលាឆ្នាំ2026នេះដែលត្រូវនឹងថ្ងៃដែលក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាប្រកួតជាមួយនឹងក្រុមបាល់ទាត់ជម្រើសជាតិហ្គាំជើងទី2អ្នកស្រីធីដាណាក៏បានបង្ហោះបន្ថែមទៀតយ៉ាងដូចនេះថាប្រល់កម្លាំងចិត្តកីឡាករបាល់ទាត់កម្ពុជាយើងដល់ពេលទៀតហើយយប់នេះឲ្យតែអត់អភ័យទោស តែអត់តាន់ដឹងថាម៉ោងម៉ានមិនខុសប្រកួតមុនទេមើលសុទ្ធចូលគេមួយក្របជូន 5000 លើកទឹកចិត្តដល់ក្រុមប៉ុន្មានក្របក៏បានកាន់តែច្រើនកាន់តែសប្បាយរីកមើលនាងខ្ញុំសូមជូនដល់ក្រុមកីឡាទាំងមូលដូចមុនដែរព្រោះសហការគ្នាបានល្អទើបសុទ្ធចូលគេ គាំទ្រទាំងអស់គ្នាដើម្បីឲ្យកីឡាករបាល់ទាត់ខ្មែរយើងរីកចម្រើនបាទឥឡូវនេះលោកស្រីទីដាណាបាទបានឧបត្ថម្ភចំពោះកីឡាករកម្ពុជាយើងបាទលុយច្រើនណាស់បាទបាទព័ត៌មានមានតែប៉ុណ្ណេះសូមប្រិមិត្តពុកម៉ែបងប្អូនកុំភ្លេច ជួយ like subscribe និងแชร์និងសញ្ញារូបបណ្ដឹងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណនិងសូមជម្រាបលា